វីដេអូនេះគឺបានចែកចាយក្នុងចេតនាទុច្ចរិតដើម្បីណាមិនពេញចិត្តចំពោះណាការចោទប្រកាន់របស់តំណាងអាយុការខ្ញុំអាចនិយាយបានអញ្ចឹងពីព្រោះប្រហែលថ្ងៃហើយវីដេអូនេះអត់មានបានបញ្ចេញទេវីដេអូឃាតកម្មបាញ់សាហាវនេះអត់បញ្ចេញទេទើបតែបញ្ចេញក្រោយដែលអាដាមជ្រឹមខ្មៅព្រះរាជាអមសារដបូរីនេះវិញចេញសេចក្តីជូនដំណឹងអំពីការចោទប្រកាន់ទៅលើអតីតកញ្ញាស្រីស៊ីណាហ្នឹងណាពីបទឃាតកម្មពីបទប៉ុនប៉ងឃាតកម្មនិងបទប្រើប្រាស់វត្ថុច្បាប់មានន័យថា3បទល្មើសនិយាយរឿងចែកចាយវីដេអូឃាតកម្មខ្ញុំសូមនិយាយចុងក្រោយឥឡូវនេះខ្ញុំនិយាយរឿងនេះមកបន្តិចសង្ខេបខ្លីដោយសារឃើញអាស៊ីសេរីគេផ្សាយមុននេះបន្តិចគឺវាយប្រហារមកលើសម្ដេចតេជោហ៊ុនសែនពាក់ព័ន្ធនឹងការផ្ដាល់មេធាវីការពារគ្រួសារជនរងគ្រោះករណីឃាតកម្មដែលអង្គការស្រីស៊ីណាបាញ់នេះថាជាករណីកេងចំណេញនយោបាយណាខ្ញុំសូមផ្ដាំទៅអាថោកទាបជនច័ន្ទបុតអាស៊ីសេរីណាសូមឲ្យបានជ្រាបថាការផ្ដាល់មេធាវីស្ម័គ្រចិត្តសម្ដេចតេជោដើម្បីការពារក្តីតាមផ្លូវច្បាប់ជូនជនរងគ្រោះគឺជាកាយវិការសប្បុរសជាកាយវិការមនុស្សធម៌ជាការយកចិត្តទុកដាក់របស់សម្ដេចតេជោទៅលើជនរងគ្រោះដែលមិនមានលទ្ធភាពតតាំងក្តីតាមផ្លូវច្បាប់មិនមានអីខុសហើយមិនបាច់មានអីកេងនយោបាយស្អីទេពីព្រោះចាំបាច់កេងស្អីទៀតបើប្រទេសកម្ពុជាបច្ចុប្បន្នគ្រប់គ្រងដោយគណៈបកកណ្ដាលអំណាចគឺគណៈបកប្រជាជនកម្ពុជាអញ្ចឹងគណៈបកប្រជាជនកម្ពុជាបច្ចុប្បន្នមានអ្វីៗគ្រប់បែបយ៉ាងហើយចាំបាច់ទៅកេងយកចំណេញកេងយកខាតស្អីទៀតបាទអញ្ចឹងការវាយប្រហារណាមួយដែលជនថោកទាបជនចិនបុតបានកំពុងឡាយវាយនេះមកប៉ះពាល់ដល់សម្ដេចនេះគឺជារឿងមិនអាចទទួលយកបានទេហើយយើងសូមថ្កោលទោសបាទថ្កោលទោសអាជនក្បត់ចិត្តជនចិនបុតណាតើឲ្យអាក្បត់ចិត្តជនចិនបុតចង់ឲ្យប្រទេសកម្ពុជាធ្វើម៉េចយើងមានមេធាវីស្ម័គ្រចិត្តសម្ដេចតេជោជួយការពារក្តីជនស្លូតត្រង់ជនរងគ្រោះវាថាធ្វើប្រជាវិធុតដើម្បីនយោបាយចុះឲ្យធ្វើអីឥឡូវបើយើងអត់ទៅការពារថាងយើងអត់យកចិត្តទុកដាក់ប្រជាជនណាដល់ទៅពេលយើងយកចិត្តទុកដាក់ប្រជាជនវាថាងធ្វើប្រជាវិធុតអញ្ចឹងបានថានិយាយជាមួយពួកនេះយើងមិនដឹងនិយាយពីអីឲ្យវាព្រោះស្ដាប់បាទអញ្ចឹងបានខ្ញុំចូលដល់ចិត្តប្រាពីអសរោះជាមួយនឹងពួកអាថោកទៀបជនចាន់បុតហ្នឹងហ្នឹងហើយពួកអានេះសិតតែពួកអាក្បត់ជាតិស៊ីឈ្នួលបរទេសនិយាយតែពីរឿងយើងបាទនិយាយអាក្រក់ពីយើងអាក្រក់ពីប្រទេសយើងបាទពីព្រោះសម្ដេចតេជោថ្មីត្បិតតែសម្ដេចមិនធ្វើជានាយករដ្ឋមន្ត្រីតែសម្ដេចជាប្រធានគណៈបកអញ្ចឹងសម្ដេចមើលពីលើមកឃើញថាទង្វើទាំងឡាយណាហើយសម្ដេចតេជោនិងសម្ដេចគតិប្រមបណ្ឌិតបានផ្ដួចផ្ដើមបង្កើតឲ្យមានក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោនេះឡើងគឺដើម្បីការពារជនរងគ្រោះដែលមិនមានលទ្ធភាពតតាំងតាមផ្លូវច្បាប់ជាពិសេសគឺការពារស្ត្រីបាទស្ត្រីណាអញ្ចឹងសកម្មភាពដ៏ប្របីផ្សាយផ្សាររបស់សម្ដេចតេជោនិងសម្ដេចអតីតប្រធានបណ្ឌិតនេះគឺទទួលបានការសាទរនិងគាំទ្រខ្លាំងណាស់ជាពិសេសក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោដែលដឹកនាំដោយអាដាមគីតិចណាកំពុងតែបំពេញបេសកកម្មស្វែងរកយុត្តិធម៌ឲ្យជនរងគ្រោះជាច្រើនដែលក្រុមហ៊ុនលេងចនានេះធ្វើការបោកប្រាស់បាទហើយកំពុងតាមខ្ញុំដឹងកំពុងតែធ្វើសកម្មភាពនៅសៀមរាបនិងសកម្មភាពនៅតាមបណ្ដារាជធានីខេត្តជាច្រើនទៀតបាទដែលអាដាមគីតិចនិងក្រុមមេធាវីស្ម័គ្រចិត្តសម្ដេចតេជោកំពុងតែ
ការពារផ្លូវច្បាប់ជូនជនរងគ្រោះនានានៅពាក់ព័ន្ធនៅក្នុងរឿងក្តីក្តាមបាទអញ្ចឹងយើងសូមឆ្លេះប៉ុណ្ណឹងចូលដល់រឿងក្តៅយប់នេះហេតុអីបាទខ្ញុំត្រូវចេញមកឡាយយប់នេះទាំងយប់ដោយសារខ្ញុំឃើញបងប្អូនយើងបង្ហោះនៅវីដេអូឃាតកម្មណែលណែអតីតអង្គការស្រីស៊ីណាបានធ្វើសកម្មភាពបាញ់ប្រហារទៅលើជនរងគ្រោះបណ្ដាលឲ្យស្លាប់2នាក់របួស2នាក់នោះនៅបរិយាពេញហួតប្រហែលថ្ងៃមុននេះបាទតាំងក៏ពិតវីដេអូនេះគឺបានចែកចាយក្នុងចេតនាទុច្ចរិតដើម្បីណែមិនពេញចិត្តចំពោះណែការចោទប្រកាន់របស់តំណាងអាយកាខ្ញុំអាចនិយាយបានអញ្ចឹងពីព្រោះប្រហែលថ្ងៃហើយវីដេអូនេះអត់មានបានបញ្ចេញទេវីដេអូឃាតកម្មបាញ់សាហាវនេះអត់បញ្ចេញទេទើបតែបញ្ចេញក្រោយដែលអេដាមជ្រឹងខ្មៅព្រះអញ្ញាអមស្រាដបូររីនេះវិញចេញសេចក្តីជូនដំណឹងអំពីការចោទប្រកាន់ទៅលើអតីតអង្គការស្រីស៊ីណាហ្នឹងណាពីបទឃាតកម្មពីបទប៉ុនប៉ងឃាតកម្មនិងបទប្រើប្រាស់វត្ថុខុសច្បាប់មានន័យថា3បទល្មើសបាទអញ្ចឹងគ្រាន់តែចេញសេចក្តីជូនដំណឹងហ្នឹងភ្លាមវីដេអូនេះត្រូវបានចែកចាយឥឡូវនេះយើងពិតជាពិបាកទុកពិតជាពិបាកលុបនៅក្នុងបណ្ដាញសង្គមណាស់ដោយសារក្រុម MMO ក្រុមឱកាសនិយមក្រុមជនថោកទាបផ្សេងទៀតបានព្យាយាមបញ្ចេញវីដេអូនេះដោយមិនគិតអំពី sensitive មិនគិតពីការប៉ះពាល់ទៅដល់អារម្មណ៍គ្រួសារជនរងគ្រោះបាទបើនិយាយអំពីអ្នកកសែតស្រួលនិយាយដោយសារអ្នកកសែតគាត់មានក្រមវិជ្ជាជីវៈគាត់មានក្រមសីលធម៌ណាគឺករណីឃាតកម្មសាកសពគឺមិនអនុញ្ញាតឲ្យមានការផ្សព្វផ្សាយទេរូបភាពបាទខ្ញុំអត់ដែលផ្សាយទេករណីឃាតកម្មករណីគ្រោះថ្នាក់ចរាចរណ៍ស្លាប់មនុស្សអីមើលទៅខ្ញុំនិយាយពីបញ្ហាសង្គមទេឬអក្រក់កម្មគឺខ្ញុំមិននិយាយទេពីព្រោះវាប៉ះពាល់ទៅដល់កិត្តិយសប្រទេសជាតិខ្ញុំប៉ះពាល់ទៅដល់ភ្ញៀវទេសចរដែលគេចង់មកលេងប្រទេសខ្ញុំអើខ្ញុំទៅផ្សាយគេបាញ់គ្នាគេសម្លាប់គ្នាឃើញតែឈាមឃើញតែខ្មោចអានេះរឿងមួយទៀតគណនី Facebook ខ្ញុំកាលណាយើងបរោះករណីឃាតកម្មបាញ់សាហាវអីចឹងគេប្លុកនឹងចោលអញ្ចឹងសូមឲ្យបងប្អូនយើងមេត្តាលុបចោលទាំងអស់នៅវីដេអូដកព្រៃផ្សាយនេះសួរថាតើយើងបរោះវីដេអូដែលឃើញញុកញ៉ានឹងដកភ្លើងបាញ់ភុងផាំងនឹងសម្រាប់មនុស្សឆៅឆៅនោះសួរថាដើម្បីអីយើងចំណេញស្អីអត់មានចំណេញទេចឹងហើយបានណាអាយដំអាយដំរដ្ឋមន្ត្រីក្រសួងព័ត៌មានអាយដំនេះប្រត្រាគឺបានចេញសារនៅមុននេះប្រហែលជា1ម៉ោងមិនដល់1ម៉ោងផងបាទថាសូមជូនបងប្អូនអ្នកសារព័ត៌មានបងប្អូនអ្នកប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមរួមទាំងបងប្អូនអ្នកផលិតមេតិការនិង MMO ជាទីគោរពស្រឡាញ់នៅប្រហែលនាទីមុននេះមានការលេចធ្លាយនៅคลิปវីដេអូនៃឃាតកម្មនៃហេតុការណ៍អតីតអង្គការស្រីស៊ីណាបាញ់ជនរងគ្រោះនឹងត្រូវបានចែករំលែកលើបណ្ដាញសង្គមព្រមទាំងឃើញអង្គភាពសារព័ត៌មានខ្លះបានផ្សព្វផ្សាយបន្តខ្ញុំសូមជម្រាបខ្ញុំសូមបងប្អូនអ្នកសារព័ត៌មានបញ្ឈប់ការចែកចាយផ្សព្វផ្សាយបន្តនិងស្នើដល់បងប្អូនអ្នកប្រើប្រាស់បណ្ដាញសង្គមទាំងអស់កុំចែករំលែកបន្តនៅរូបភាពដ៏សាហាវឃោឃៅនេះគណៈក្រុមគ្រួសារសាច់ញាតិនៃប្អូនស្រីប្អូនប្រុសដែលបានស្លាប់កំពុងកាន់មរណទុក្ខយ៉ាងក្រៀមក្រំចំពោះការបាត់បង់កូនក្មួយជាទីស្រឡាញ់របស់ខ្លួនការផ្សព្វផ្សាយពីរូបភាពនេះជាការ
កាន់តែធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តរបស់គ្រួសារជនរងគ្រោះនិងប៉ះពាល់ដល់សេចក្តីថ្លៃថ្នូរនៃជនរងគ្រោះហើយការផ្សព្វផ្សាយคลิปវីដេអូនេះពីសំណាក់ប្រព័ន្ធផ្សព្វផ្សាយគឺប៉ះពាល់ដល់ក្រមសីលធម៌វិជ្ជាជីវៈសារព័ត៌មានដូច្នេះខ្ញុំសូមបងប្អូនបញ្ឈប់ការផ្សព្វផ្សាយនិងចែកចាយបន្តនៅវីដេអូคลิปទាំងអស់នេះសូមបងប្អូនមេត្តាទទួលនឹងការគោរពស្រឡាញ់អំពីខ្ញុំនិងសូមចូលរួមទប់ស្កាត់ការចែកចាយคลิปវីដេអូទាំងអស់នេះទាំងនេះណានេះគឺជាសាររបស់អាយដាមរដ្ឋមន្ត្រីក្រសួងព័ត៌មានបាទដែលគាត់សំណូមពរឲ្យគ្រប់ស្ថាប័នព័ត៌មានគ្រប់បណ្ដាញផ្សព្វផ្សាយគ្រប់ Facebook ទាំងអស់លុបវីដេអូនឹងចោលដូចខ្ញុំបានសរសេរចឹងខ្ញុំគ្រាន់តែឃើញខ្ញុំបានប្រាប់ថាមិនគួរបង្ហោះទេវីដេអូនេះវារូបភាពប្រេងផ្សៃបាទរូបភាពប្រៃផ្សាយណាអញ្ចឹងសូមឲ្យខ្ញុំសំណូមពរឲ្យថ្នាក់ដឹកនាំក្រសួងមហាផ្ទៃឬក៏ថ្នាក់ដឹកនាំកម្រិតជាតិគួរតែចាត់តាំងក្រុមស៊ើបអង្កេតណាមួយដើម្បីស្រាវជ្រាវរកឲ្យឃើញថាតើបុគ្គលណាមន្ត្រីរូបណាអ្នកបញ្ចេញវីដេអូនេះស៊ើបអង្កេតរកអ្នកបញ្ចេញវីដេអូនេះពីព្រោះវីដេអូនេះមានតែនៅក្នុងដៃសមត្ថកិច្ចទេអញ្ចឹងសមត្ថកិច្ចរូបណាជាអ្នកបញ្ចេញវីដេអូនេះទៅដល់ដៃអ្នកកាសែតទៅដល់ដៃអ្នកប្រើប្រាស់បណ្ដាញសង្គមយើងស៊ើបអង្កេតទៅរកមុខឲ្យឃើញបើឃើញដេញក្បាលវាចោលអានេះគឺល្អបំផុតបើមិនធ្វើអញ្ចឹងទេមិនដឹងពីតួនាទីខ្លួនឯងជាស្អីឃើញវីដេអូសហាយព្រៃផ្សាយបែបនេះបែរជាបញ្ចេញនៅលើសារព័ត៌មាននៅលើបណ្ដាញសង្គមគ្មានគោរពវិន័យគ្មានគោរពមេកោយគ្មានគោរពច្បាប់របស់ប្រទេសណាណាសូមឲ្យស៊ើបអង្កេតតើបុគ្គលណាបញ្ចេញវីដេអូហ្នឹងឥឡូវនេះយើងពិតជាពិបាកលុបខ្លាំងណាស់ហើយធ្វើឲ្យប៉ះពាល់ដល់ជនរងគ្រោះខ្លាំងណាស់ណ៎ណាសบายចិត្តពេលដែលឃើញឃាតករលើកដៃបាញ់សម្លាប់បងប្អូនស្រស់ស្រស់ក្មួយស្រស់ស្រស់អញ្ចឹងគេកំពុងតែកាន់ទុកគេកំពុងតែជឿចាប់យើងនាំគ្នាយកវីដេអូហ្នឹងមកចែកចាយបន្តបាទចែកចាយបន្តខ្ញុំមិនធ្វើអត្ថាធិប្បាយពាក់ព័ន្ធទៅនឹងការចោទប្រកាន់ទេពីព្រោះតំណាងអេជការបានធ្វើសេចក្តីជូនដំណឹងរួចហើយគឺមានការចោទប្រកាន់បទល្មើស3បទល្មើសបទល្មើសឃាតកម្មនិងបទល្មើសប៉ុនប៉ងឃាតកម្មនិងការកាប់ប្រាប្រវត្តិខុសច្បាប់បាទណានេះគឺជាការធ្វើសេចក្តីចោទប្រកាន់សន្និដ្ឋានជំហានដំបូងរបស់តំណាងអេជការអញ្ចឹងជានីតិវិធីបន្តចេញពីតំណែងអធិការទៅដល់ចៅក្រមស៊ើបសួរចៅក្រមស៊ើបសួរគេអាចបើកការស៊ើបអង្កេតបន្តទៀតដើម្បីរកឲ្យឃើញថាតើការសន្និដ្ឋានឬការចោទប្រកាន់របស់តំណែងអធិការនេះត្រឹមត្រូវដែរឬទេអញ្ចឹងចៅក្រមស៊ើបសួរនេះគាត់អាចរកភស្តុតាងដាក់បន្ថែមមួយទៀតក្រែងលោកឃើញតម្រុយបទល្មើសណាផ្សេងទៀតដែលអាចចោទលើសនឹងតទៅទៀតអញ្ចឹងក្នុងដំណាក់កាលបឋមនេះយើងមិនមែនអ្នកច្បាប់គ្រាន់តែធ្វើជាអ្នកតាមដានព័ត៌មានធ្វើតាជាអ្នកមើលលេង Facebook ធ្វើតាជាអ្នកកាសែតយើងមិនអាចដើរតួតំណែងអัยការតំណែងចៅក្រមស៊ើបសួរតំណែងចៅក្រមកាត់សេចក្តីបានទេខ្ញុំមិនមែននិយាយកាន់ជើងតុលាការទេប្រហែលតែជានេះជានីតិវិធីរបស់តុលាការជានីតិវិធីរបស់តុលាការណាគេចោតជំហានចោតដំបងគេហៅថាជំហានបឋមណាគឺត្រូវតែចោតអញ្ចឹងណាចំណាត់ការរបស់តំណែងអัยការនេះ
គឺចោតដំបងដើម្បីបើកការស៊ើបសួរប៉ុណ្ណោះមិនមែនមានទេថាគាត់ទៅចោតប៉ុណ្ណឹងទេអញ្ចឹងនៅបន្តទៀតចៅក្រមស៊ើបសួរនឹងបំពេញណាការងារបន្តទៀតតើគេស៊ើបទៅវាឃើញម៉េចគេអាចផ្លាស់ប្ដូរការចោតទៀតណាណែមានភ័ស្តុតាងជាច្រើនបង្ហាញឲ្យឃើញថាណាការសន្និដ្ឋានរបស់តំណាងអយ្យការមិនគ្រប់គ្រាន់ទេអាចនឹងចោតបាត់អីផ្សេងខុសពីនឹងនិយាយចំអាចផ្លាស់ប្ដូរបាត់ចោតបានអាស្រ័យទៅលើការស៊ើបអង្កេតបន្ថែមហើយបើស៊ើបអង្កេតអត់ឃើញអានឹងវានៅរក្សាការសន្និដ្ឋានរក្សាការចោតការរបស់តំណាងអយ្យការដែរបាទអានឹងយើងអត់យល់យើងអត់ចេះយើងស្ដាប់គេអ្នកចេះឲ្យគេបញ្យល់យើងណាអាខ្លះមិនតន់ដឹងអីផងហ្នឹងករណីនឹងគេចោតអចេតនាស្រាលហើយវាដឹងមកពីណាអចេតនាលោកឲ្យតំណាងអយ្យការចោតថាឃាតកម្មចេតនាថាហើយមិនក៏បានវាយកមកបំភ្លៃថាជាអចេតនាមើលយើងធ្វើកុំធ្វើអ្នកចេះច្រើនពេកមើលយើងស្ដាប់គេអ្នកចេះវិញខ្លះហ៎ហាអាខ្លះសេអសរខ្មែរមិនតែមិនត្រង់បទាត់ផងណាមកចេញអះអាងគេធ្វើអញ្ចេះខុសគេធ្វើអញ្ចេះអត់ត្រូវធ្វើគប់ចិត្តមិនធ្វើយ៉ាងម៉េចឲ្យវាត្រូវបើយើងមិនចេះយើងស្ដាប់គេទៅឲ្យគេអ្នកចេះនឹងគេបញ្យលណាយើងមើលទៅសេចក្តីសន្និដ្ឋានរបស់តំណាងអយ្យការគេប្រាប់មកហើយបាទហើយបើយើងភ្លើអត់ចេះអីសោះហើយយើងអត់នៅតែនេះនឹងនៅតែចេញមតិយោបល់មកទីណាត់ទីណែងអីហើយនិយាយឡើងថាពូផែងវណ្ណឯងជួយផងជួយរយយុទ្ធធរឲ្យជន់រងគ្រោះផងខ្ញុំមានភារកិច្ចអីត្រូវទៅរកខ្ញុំអ្នកផ្សាយព័ត៌មានតារឿងនេះក្រោយពីករណីហេតុការណ៍ថ្នាក់ដឹកនាំកម្ពុជាជាពិសេសសម្ដេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជននិងជាប្រធានប្រឹក្សាភិបាលបានចាត់តាំងឯកឧត្តមគីតិចប្រធានក្រុមស្ម័គ្រចិត្តមេធាវីសម្ដេចតេជោធ្វើជាអ្នកការពារក្តីចាត់តាំងមេធាវីការពារក្តីជូនជន់រងគ្រោះគ្រួសារជន់រងគ្រោះណារួចហើយនេះគឺជាការយកចិត្តទុកដាក់របស់ថ្នាក់ដឹកនាំណាឈប់អារម្មណ៍រវើរវាយនិយាយអាឡែអាលើហ្នឹងអីទៅណាហើយតឡាកាមិនមែនចេះតែធ្វើផ្ដេសផ្ដាស់ទេណាមិនមែនចេះតែធ្វើផ្ដេសផ្ដាស់ទេឥឡូវចង់ឲ្យធ្វើម៉េចទី1ឃាតករជាអង្គការត្រូវបានចាប់ខ្លួនបញ្ជូនទៅតុលាការទី2ណាសមាគមអង្គការបានធ្វើស្នើដកងារអង្គការលុបងារអង្គការចោលបាត់ហើយអញ្ចឹងនីតិវិធីផ្សេងផ្សេងច្បាប់ផ្សេងផ្សេងគឺត្រូវបានចាត់វិធានការដោយគ្មានឲ្យអង្គការនេះរិចកិច្ចផុតពីសំណាញ់ច្បាប់ទេតើយើងចង់បានអីហាយើងនៅលេង Facebook យើងជាប្រជាជនចង់បានអីលើសហ្នឹងតាំងកពិតមានមនុស្សមួយចំនួនតូចតែដែលភ្លើធ្វើចេះហ្នឹងគេនិយាយឲ្យមានហេតុមានផលណាខ្ញុំអត់មានទៅកាន់ជើងអង្គការហ្នឹងទេខ្ញុំមិនផ្សាយដោយសារអីដោយសាររឿងឃាតកម្មបាញ់សម្លាប់សាហាវសាហាវឲ្យខ្ញុំផ្សាយធ្វើអីហើយម្យ៉ាងទៀតសមត្ថកិច្ចចាប់បានហើយបញ្ជូនទៅតុលាការហើយឲ្យខ្ញុំផ្សាយអីទៀតខ្ញុំផ្សាយលុះត្រាតែមានការអន្តរាគមន៍ណាមួយដោះលែងអង្គការរូបហ្នឹងអាហ្នឹងគឺខ្ញុំអាហ្នឹងហ្គេមរបស់ខ្ញុំហើយអាហ្នឹងការងារខ្ញុំហើយឧទាហរណ៍ថាចាប់បានគឹបមានអ្នកធំណារត់ការដោះលែងអង្គការហ្នឹងអាហ្នឹងផែងវណ្ណៈលេងហើយយល់ទេអាហ្នឹងការងាររបស់ខ្ញុំតែបើអត់មានស្អីសោះណា
សមត្ថកិច្ចចាប់បានបញ្ជូនទៅតុលាការអាហ្នឹងរឿងហ្នឹងមានប៉ុណ្ណឹងហើយរឿងកាត់ទោសថាជាប់គុកប្រមាណអីប្រមាណអត់តន់ដឹងទេអានេះគេហៅថាការសន្និដ្ឋានការចោទប្រកាន់ប្រថុំឯដបងឯអាស្រ័យទៅលើការស៊ើបអង្កេតបន្តរបស់ចៅក្រមស៊ើបសួរនោះរួចហើយបានគេទៅកាត់ក្តីនោះមានចៅក្រមកាត់ក្តីផ្សេងទៀតនោះបាត់ដឹងថាក្រោយពីស៊ើបអង្កេតចប់សពគ្រប់ទៅណាតែវាមានបទល្មើសអីខ្លះអីខ្លះដើម្បីគេកាត់ទោសណាហើយយើងនឹងដឹងស្អីចេះចេះកាត់ទោសខ្ញុំសូមអង្វរបងប្អូនយើងធ្វើឲ្យភ្លឺខ្លះទៅកុំធ្វើចេះហួសហេតុពេកមិនតន់ដឹងអីអង្កាត់ទោសមុនតាការមុនចៅក្រមទៀតហ៎អីក៏ចេះចេះម៉េចវិញណាអីចេះចេះម៉េចចេះចេះម៉េចដោយសារតែវាសាហាវនឹងហើយបានគេចាប់កាត់ទោសបានគេចាប់បើស្លូតមែនណាគេចាប់ណាឥឡូវនេះខ្ញុំសូមសំណូមពរឲ្យបងប្អូនយើងទាំងអស់គ្នារួមគ្នាលុបវីដេអូនឹងចោលបាទលុបវីដេអូនឹងទៅបាទវីដេអូទាំងអស់នេះមាននៅក្នុងដៃប៉ូលីសមាននៅក្នុងដៃតុលាការហើយណាអញ្ចឹងសំបីតែមេធាវីក៏មានវីដេអូទាំងអស់នឹងដែរណាគេមិនមែនអត់ទេសំបីតែខ្ញុំក៏ខ្ញុំមានដែរប៉ុន្តែខ្ញុំអត់ផ្សាយខ្ញុំមានតែវីដេអូអស់ហ្នឹងខ្ញុំផ្សាយធ្វើអីពីព្រោះវាមិនចំណេញអីដល់ជាតិខ្ញុំវីដេអូខ្ញុំមានទាំងអស់តាបាទខ្ញុំមានទាំងអស់តាវីដេអូតែខ្ញុំអត់ផ្សាយបាទយើងអត់ដឹងស្អីផងអានេះជាប់ប៉ុណ្ណេះអានេះតិចដោះលែងអាខ្លះចេញមកចូលស្វាមកចេញស្វាក្រោយអញក៏ពួកឯងឯងមាត់មួយមួយទៅដូចអំបិលប្រហុកហ្នឹងចាយឲ្យគេកាត់ទោសប្រហារជីវិតយកឲ្យច្បាប់យកអីនេះអាកែរដ្ឋាមើលអញសួរឯងមើលយកច្បាប់អីយកប្រហារជីវិតហ្នឹងប្រទេសខ្មែរវាឲ្យមានច្បាប់ប្រហារជីវិតទេមើលអញសួរអាភ្លើឯងយកច្បាប់អីមកប្រហារជីវិតហ្នឹងណាដល់ល្ងីល្ងើបោកថ្ងាស់ពួកអស់នេះអត់ដឹងថាស្រុកខ្មែរអត់មានច្បាប់ប្រហារជីវិតទេណាសពបីតែគ្រឿងញៀនអក្រតជនរស៊ីដឹកគ្រឿងញៀនរាប់រយគីឡូក៏គ្មានទោសប្រហារជីវិតដែរហើយស្អីឡើងយកអារម្មណ៍យកមកនិយាយល្ងីល្ងើពកថ្ងាស់ចឹងអាគេខំចៃរំលែកចំណេះដឹងឲ្យចេះឲ្យដឹងឲ្យយល់អត់ស្ដាប់ទេចេញមកតាមតែអារម្មណ៍យកអារម្មណ៍យកមកនិយាយនៅលើ Facebook ហ្នឹងអញ្ចឹងបានពួកឯងចេះតែភ្លើមកជីវិតហ្នឹងឯងឯងចង់មើលខមមិនពួកឯងនេះពេលខ្លះវាថោកទៀតពេកពួកអត់លេងមកចំនួនហ្នឹងបាទស្ទុកឲ្យអ្នកច្បាប់គេធ្វើការទៅណាបើធ្វើមិនត្រឹមត្រូវមានមេធាវីស្ម័គ្រចិត្តសម្ដេចតែចូលនៅការពារជនរងគ្រោះហើយតើមានក្រសួងយុត្តិធម៌មានចៅក្រមអាដាមក្រមប្រសាអង្គចៅក្រមណាគេចេះធ្វើការតើវាយលេខ Facebook នឹងវាយអសឲ្យទៅត្រង់បន្ទាត់ទៅយូយូបើអស់នេះចេះជាងអីទៀតបាទវិជាបាទខ្ញុំមិញគាត់នឹងខ្ញុំប្លុកខ្ញុំប្លុកអានេះបោះបង្ហោះវីដេអូហ្នឹងសេវីដេអូហ្នឹងខ្ញុំប្លុកចោលប្រហែលជាជាង10នាទីឯងខ្ញុំឡាយចប់ខ្ញុំមើលទៀតអាណាសេវីដេអូហ្នឹងខ្ញុំបានឯងប្លុកឯងចោលទាំងអស់ឥឡូវនេះខ្ញុំសូមឲ្យធ្វើចលនា unfriend ពួកសេវីដេអូហ្នឹងចោលទាំងអស់បាទវាហួសហេតុពេកឥឡូវនឹងយើងយកប្រហោះរូបហេតុកម្មនឹងប្រហោះដើម្បីអីខ្ញុំសូមសំណូមពរឲ្យលុបទៅខ្ញុំអត់ចង់និយាយអីច្រើនលើសនឹងទៀតទេហ
ើយចង់ផ្ដាំទៅពួកអាភ្លើធ្វើចេះខ្លះឲ្យស្ដាប់គេទៅណាឲ្យស្ដាប់គេទៅខ្លួនឯងអត់ទាំងចេះស្អីផងហើយតាំងធ្វើចេះគ្រប់រឿងណាយើងទៅបោះវីដេអូនឹងធ្វើអីចំណេញស្អីគ្រូសាស្ត្រជនរងគ្រោះគ្នាកំពុងតែស្លាប់ឥឡូវមិនមែនតែខ្ញុំស្នើឲ្យបងប្អូនកុំបោះទេណាសូម្បីតែអាយដំរដ្ឋមន្ត្រីក្រសួងព័ត៌មានក៏ស្នើឲ្យយើងលុបដែរវីដេអូទាំងអស់ហ្នឹងព្រោះវាអត់ត្រូវខ្ញុំមកខ្ញុំបានឆាតប្រាប់បងប្អូននៅក្នុងក្រុមខ្ញុំនេះកុំឲ្យបោះចុះឯងនៅវៀតណាមទៅអាយ៉ាយ៉ានេះឯងមិនទៅនៅវៀតណាមទៅហើយយកវៀតណាមយកមកនិយាយមិនវៀតណាមមានទូផាជីវិតខ្មែរមានមកពីណាហាអឡូវណាសំបីតែជនរងគ្រោះហ្នឹងខ្វាច់ញាតជនរងគ្រោះគេស្នើឲ្យយើងលុបទៅបាទវាហួសហេតុពេកនៅអាមេរិកមួយថ្ងៃគេសម្លាប់មនុស្ស100នាក់ជាងដោយសារកំភ្លើងគេអត់ដែរប្រហោះទេគេអត់ដែរប្រហោះទេអាឯងនេះស្អីបន្តិចប្រហោះស្អីគេបន្តិចប្រហោះបាទខ្ញុំសុំឲ្យអ្នកលេង Facebook ទាំងអស់ឈប់ដើរតួជំនួសចៅក្រមណាអាជាប់គុកប្រមាណនឹងចៅក្រមជាអ្នកកាត់សេចក្តីឥឡូវរឿងគេមិនតន់ស៊ើបអង្កេតជាប់រឿងគេមិនតន់កាត់ទោសផងហើយចាប់ពួកឯងលេង Facebook សោះនឹងអីក៏ទៀមទាកាត់ទោសប្រមាណឆ្នាំប្រមាណអីក៏ចង់ដឹងអ្ហ្មេអញឆ្ងល់ពួកអាភ្លឺចុយម្លាយហ្នឹងមែនតាចង់ជេរពួកអាចុយម្លាយអស់ហ្នឹងទេវ៉ៃខឹងអីខឹងដែរឯងចង់បាច់តាមដានអញបាច់ចង់ដឹងព័ត៌មានអញទេហើយអាន់ហ្វ្រេនអីចោលអាន់តាបែពួកអាថោកទៀមវាចេះជាងគេជាងឯងទៀតគាត់តែនិយាយបញ្យលអីស្ដាប់មិនបានមែនណាពួកអាភ្លើអស់នេះសោះតែខ្ញុំជេរមែនបើឯងខ្លាំងឯងអាន់ហ្វ្រេនអញចោលឯងដុកអញចោលក៏មើលអញនិយាយសម្ដីអាក្រក់ជាងបាទមនុស្សគេមិនតាន់កាត់ទោសផងជាប់ប៉ុណ្ណេះឆ្នាំតិចណាជាប់ហើយជាប់ពួកអាចោលម៉ែឯងអីក៏វាអាក្រក់អាក្រក់ម៉េះហ่าបើគេស៊ើបអង្កេតមិនតាន់ចប់ផងអីក៏ដើរជាតួជំនួសចៅក្រមជំនួសវរិយអញ្ញាគ្រប់រឿងអញ្ចឹងងប់អញណាតើចាំពេលម៉ែឪឯងងប់ឯសែហ្នឹងក៏ច្រើនទៅចាំអញជួយសែសែខ្មោចងប់សែអំពើខូចខើហ្នឹងលើកគុណតម្លៃប្រយោជន៍ប្រទេសជាតិម៉ែឯងទៅតើខ្ញុំសុំបញ្ឈប់នៃការឡាយធុញពួកអាថោកទៀតអស់នេះពួកអាល្ងងខ្លៅអស់នេះវាអត់មានដឹងខ្យល់អីទេបាទទុកតាអ្នកដែលមានហេតុផលស្ដាប់ទៅបានហើយហេជេឌីលវាខ្លះទៅពួកអាចោមរាយអន់ចោមសៀតបាទខ្ញុំមិនដែលឲ្យតម្លៃពួកអាកាមនុស្សសម្រាមមនុស្សអស់ចឹងទេបាទខ្ញុំវាសំដីអាក្រក់ចឹងបាទអញឌីលជាមួយម៉ែឯងអាទៀវរដ្ឋាឯងហ្នឹងចឹងណាដោអីទេឌីលម៉ែអីចឹងម៉ែឯងម៉ែឯងបកកើតក្បាលឯងមកអត់ពូជហ្នឹងឯងហ្នឹងអាទីវរអាធីរដ្ឋាអាស្អីអាទីវរដ្ឋាមើលតិចទៀតអញឆែក account មួយតិចសិននេះអញឌីលម៉ែឯងចឹងណាអាទីវរដ្ឋាចាំអញឡាយចប់អញចូលមើល profile ឯងណាទៅមើលអាថោកទៀតមនុស្សដូចឯងចឹងសុំអញជេរឯងហ្នឹងទៅមើលអាភ្លើអាថោកទៀតណា
ឯងអត់ដឹងខ្យល់អីចឹងគេនិយាយឲ្យដឹងហើយអត់ដឹងទេណាអញដៀលតែពួកអាថោកដូចអីចាប្រជាជនគេត្រាំត្រើយមិនតែដៀលណាអញការពារដល់រហូតណាគេបញ្យល់ឲ្យដឹងឲ្យចេះទៅណាអត់ស្ដាប់ហេតុផលអីគេទេចេញមកយកអារម្មណ៍ល្ងីល្ងើពកស្ងាស់ហ្នឹងយកមកបាទពួកឯងចេះចឹងបានគេអាកចោលចេះជ្រុលបងប្អូនធ្វើប្លុកចោលតិចទៀតខ្ញុំឡាយចប់ខ្ញុំប្លុកពួកអស់ហ្នឹងបាទម៉ែឯងទៅបរហោះករណីខូខើហ្នឹងបើគេបាញ់ម៉ែអើឯងងាប់ឲ្យគេទៅបរហោះអញ្ចឹងទៅឯងឈឺចាប់ដែរហ្នឹងហើយយប់នេះខ្ញុំឡាយប៉ុណ្ណឹងហើយខ្ញុំសនំពោឲ្យបងប្អូនយើងលុបទៅលុបវីដេអូនឹងចោលទាំងអស់គ្នាទៅហើយឯកឧត្តមរដ្ឋមន្ត្រីក្រសួងព័ត៌មានក៏គាត់សនំពោដែរឲ្យយើងលុបទៅបាទយើងលុបចោលទៅបាទព្រោះវាអត់មានអីចំណេញទេបាទហ្នឹងហើយអញ្ចឹងសូមបញ្ចប់នៅការឡាយប៉ុណ្ណឹងយប់នេះបាទនិយាយឲ្យខ្លីគឺសុំកុំចែកចាយនៅវីដេអូនេះបាទតឡាការគេចេះធ្វើការហើយមេធាវីគេចេះធ្វើការហើយបាទពួកឯងកុំចេះជាងហ្នឹងបាទបាទអញ្ចឹងយប់នេះសូមបញ្ចប់នៅការឡាយប៉ុណ្ណេះសូមអរគុណសូមជម្រាបលាបងប្អូនអស់គ្នាបាទ